ពិតជាសោកសៅណាស់ចំពោះស្វាមីរបស់អ្នកនាងលើព្រីយ៉ាដែលមិនបាននៅក្បែរភរិយាពេលសម្រាលកាលពីម្សិលមិញនេះតាមទំព័រ Facebook សាន់សាន់បានលើកឡើងថាម៉ាក់អ៊ុំលើព្រីយ៉ាសម្រាលអូនភ្លោះហើយអូនសាន់សូមជូនពរម៉ាក់អ៊ុំមានសុខភាពរឹងមាំព្រមទាំងកូនភ្លោះទាំងពីរផងដែរហើយថ្ងៃ8មិនិនាម៉ាក់អ៊ុំលើព្រីយ៉ាក៏មានពាក្យជូនពរខ្លះៗទៅកាន់អ៊ុំពូមីងបងនិងហ្វេនដែលតែងតែស្រឡាញ់គាត់ផងដែរតាមទំព័រ Facebook មួយនេះក៏បានភ្ជាប់ជាមួយនឹងវីដេអូដែលអ្នកនាងលើព្រីយ៉ាកំពុងតែសម្រាកដើម្បីសម្រាលកូននៅមន្ទីរពេទ្យមួយកន្លែងនៅរាជធានីភ្នំពេញតាមការលើកឡើងរបស់អ្នកនាងលើព្រីយ៉ាបានអរគុណនិងលើកដៃសំពះទៅកាន់អ្នកទាំងអស់គ្នាដែលតែងតែព្រួយបារម្ភអំពីសុខទុក្ខរបស់អ្នកនាងស្ថិតនៅក្នុងរូបភាពដ៏រីករាយពីសំណាក់អ្នកនាងលើព្រីយ៉ាក៏មានជាមតិយោបល់មួយបានលើកឡើងថាហេតុអ្វីបានជាស្វាមីរបស់អ្នកនាងលើព្រីយ៉ានៅផ្ទះបង្ហាញអំពីអារម្មណ៍រីករាយដែលជួបជុំគ្រួសាររបស់លោកទៅវិញហេតុអ្វីក៏មិនមកជួបភរិយានិងកូនដែលកំពុងតែសម្រាលនៅឯមន្ទីរពេទ្យនេះបន្ទាប់ពីកើតចេញជាសំណួររួចមកពុកម៉ែបងប្អូនមួយចំនួនបានចូលទៅតបខមមិនដើម្បីឆ្លើយតបជំនួសលោកកឹមហៀងដែលជាស្វាមីដ៏ល្អរបស់អ្នកនាងលើព្រីយ៉ាយ៉ាងដូចនេះថាតាមពិតទៅក្នុងចិត្តគាត់ស្រឡាញ់ភរិយាខ្លាំងណាស់ហើយពុកម៉ែបងប្អូនក៏បានដឹងដែរថាគាត់មួយរយៈនេះមានបញ្ហាជើងមុននឹងអ្នកនាងលើព្រីយ៉ាសម្រាលកូននេះលោកកឹមហៀងបាន live វីដេអូបន្តិចដែរដោយបញ្ជាក់ប្រាប់ថាជើងរបស់លោកគឺកម្រើកមិនបាននោះទេត្រង់ជើងខាងស្ដាំសូម្បីតែឡើងកម្មចិន្តាល់ក៏ទៅមិនរួចផងដែរអ្វីដែលពុកម៉ែបងប្អូនឃើញនៅពេលនេះរូបលោកកំពុងតែសប្បាយក៏ព្រោះថាទទួលបានដំណឹងការសម្រាលរបស់ភរិយាទទួលបានជោគជ័យទាំងម្ដាយនិងកូននោះឯងកលិចទៅមើលទំព័រ Facebook មួយទៀតបានឆ្លើយជំនួសថារូបលោកនៅពេលនេះគឺសប្បាយចិត្តខ្លាំងណាស់គ្រាន់តែមិននិយាយនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមតែប៉ុណ្ណោះស្ថិតនៅក្នុងចំណុចនេះយើងអាចយកហេតុផល2មកឆ្លើយបានដែលទី1គឺរូបលោកឈឺជើងមិនអាចទៅជួបភរិយាបាននោះទេនិងហេតុផលទី2រូបលោកអាចនឹងទៅដល់មន្ទីរពេទ្យហើយគ្រាន់តែមិនបង្ហាញតាមទំព័រ Facebook តែប៉ុណ្ណោះហើយអ្វីដែលជាឧទាហរណ៍នៅពេលនេះពុកម៉ែបងប្អូននឹងបានជ្រាបតែម្ដងនៅពេលថ្ងៃដែលអ្នកនាងលើព្រីយ៉ាបានវិលត្រឡប់មកកាន់គេហដ្ឋានវិញនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2026លោកកឹមហៀងមិនបានបង្ហោះរូបថតភរិយាសូម្បីតែមួយសន្លឹកហើយគិតរហូតមកទល់នឹងថ្ងៃទី7ខែមិនិនាឆ្នាំ2026រូបលោកក៏មិនដែលបានបង្ហោះរូបថតឬក៏វីដេអូណាមួយពាក់ព័ន្ធជាមួយអ្នកនាងលើព្រីយ៉ានោះទេរាល់បណ្ដារូបភាពថ្មីនិងវីដេអូថ្មីក្រោយពេលចេញពីពន្ធនាគារមានតែទំព័រ Facebook ឈ្មោះសាន់សាន់និងអ្នកទៅសួរសុខទុក្ខរបស់អ្នកនាងលើព្រីយ៉ាតែប៉ុណ្ណោះដែលជាអ្នកបង្ហាញចំណែកឯស្វាមីឯនេះវិញបានតែជូនពរហើយជិះទៅដល់ផ្ទះអ្នកម្ដាយដើម្បីឲ្យអ្នកម្ដាយកោសក់លាបំណន់មិនអស់នោះទេរូបលោកក៏បានជិះទៅដល់បាត់ដំបងដើម្បីលាបំណន់មួយកន្លែងទៀតនៅលុកតាដំបងក្រញូងដោយលែងសត្វចាបចំនួន4ក្បាលតំណាងឲ្យកូនទាំង4របស់លោកមានសិទ្ធិសេរីភាពពេញលេញដូច្នេះនៅថ្ងៃសម្រាលកាលពីម្សិលមិញថ្ងៃទី8ខែមិនិនារូបលោកក៏មិនបានបង្ហោះរូបថតណាមួយពាក់ព័ន្ធជាមួយនឹងប្រពន្ធនិងកូនរបស់លោកដែរត្បិតថារូបលោកមិនចង់ឲ្យព័ត៌មានផ្សេងប៉ះពាល់ទៅដល់អារម្មណ៍ភរិយារបស់លោកនោះទេរូបលោកបានឲ្យភរិយាផ្អាកក្នុងការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ផងដែរមិនឲ្យមានប៉ះពាល់អារម្មណ៍ទឹកចិត្តម្ដាយនិងកូននោះទេដូច្នេះរូបលោកក៏បានស្នើសុំកាលពេលភរិយាចេញពីពន្ធនាគារថាដើម្បីកុំឲ្យប៉ះពាល់អារម្មណ៍ភរិយារូបលោកបានហាមឃាត់ភរិយាមិនឲ្យប្រើបណ្ដាញទំនាក់ទំនងសង្គមផ្ដេសផ្ដាសគ្រាន់តែថាលោកក៏មិនអាចហាមឃាត់មនុស្សទូទៅដែលនៅជុំវិញរបស់អ្នកនាងលើព្រីយ៉ាក្នុងការថតបង្ហោះចូលទៅក្នុងបណ្ដាញទំនាក់ទំនងសង្គមបានដែរ
គិតត្រឹមថ្ងៃទី9 ខែមិនិនានេះរូបលោកក៏មិនទាន់បានឆ្លើយយ៉ាងណាចំពោះការទៅសួរសុខទុក្ខកូននៅពន្ធនាគារគ្រាន់តែដឹងថារូបលោកពិតជាសប្បាយចិត្តនិងត្រេកអរយ៉ាងខ្លាំងតាមរយៈវីដេអូដែលរូបលោកបានបង្ហាញនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមកំពុងតែពិសាអីជាមួយនឹងក្រុមគ្រួសារនោះឯងមានសំណួរមួយទៀតបានចោទសួរថាតើព័ត៌មានដែលអ្នកនាងលើបរីយ៉ាសម្រាលនេះអាចយកជាការបានដែរឬទេចម្លើយគឺពិតជាបានបិទថាទំព័រ Facebook សាន់ដែលបានបង្ហោះនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធជាមួយសកម្មភាពផ្សេងរបស់អ្នកនាងលើបរីយ៉ាគឺមានតែទំព័រ Facebook មួយនេះគត់ដែលអាចស្រង់យករូបភាពថ្មីនិងវីដេអូថ្មីមកចែកជូនពុកម៉ែបងប្អូនឲ្យដឹងអំពីសុខទុក្ខរបស់អ្នកនាងលើបរីយ៉ាបានឧទាហរណ៍ដូចជាវីដេអូទី1ក្រោយពេលចេញពីពន្ធនាគារគឺអ្នកនាងលើបរីយ៉ាជាមួយនឹងកូននៅក្នុងឡានកំពុងតែសើចកាក់កាយជាមួយគ្នាក៏ទំព័រ Facebook មួយនេះជាអ្នកបញ្ចេញដែរហើយវីដេអូនិងរូបភាពបន្តបន្ទាប់មកគឺវីដេអូផាត់មុខរបស់អ្នកនាងលើបរីយ៉ាមុនថ្ងៃសម្រាលមួយថ្ងៃគឺនៅថ្ងៃទី7 ខែមិនិនាឆ្នាំ2021ក៏ទំព័រ Facebook មួយនេះក៏ជាអ្នកបង្ហោះដែរនិងវីដេអូលើកដៃសំពះអរគុណទៅកាន់អ្នកគាំទ្រនិង fan ថារូបនាងបានសម្រាលហើយនោះក៏ទំព័រ Facebook មួយនេះជាអ្នកបង្ហោះនិងជម្រាបជូនដំណឹងដូចគ្នាដែរដូច្នេះព័ត៌មានមួយនេះអាចច្បាស់ការអាចទទួលយកបានហើយសរុបមកវិញស្វាមីរបស់អ្នកនាងមិនចង់បង្ហាញព័ត៌មានណាមួយនាំឲ្យប៉ះពាល់អារម្មណ៍ផ្លូវចិត្តរបស់ភរិយានោះទេហើយរូបលោកមានហេតុផលចំនួន2គឺទី1ឈឺជើងមិនអាចទៅបាននិងហេតុផលមួយទៀតមិនចង់បង្ហោះអ្វីពាក់ព័ន្ធជាមួយភរិយាឡើយបើដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយខ្ញុំបាទសូមអរគុណទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រមកកាន់ Channel របស់ខ្ញុំបាទគណៈពេលនេះសូមអរគុណនិងសូមជម្រាបលា